តុលាការសម្រេចបង្កក់ទ្រព្យសម្បត្តិនិងគណនីធនាគារជិត200ពាក់ព័ន្ធសំណុំរឿងអតីតអុកញ៉ាលេងចាណាឆោបោកពលរដ្ឋប្រិមិត្តទស្សនិកជនតុលាការខេត្តសៀមរាបសម្រេចបង្កក់គណនីធនាគារចំនួន183គណនីនិងទ្រព្យសម្បត្តិមួយចំនួនហើយបន្តស៊ើបអង្កេតលើអ្នកពាក់ព័ន្ធនានាទាំងសាវតាជាតិនិងទ្រព្យសម្បត្តិដែលពាក់ព័ន្ធសំណុំរឿងក្រុមហ៊ុន Brilliant City World របស់អតីតអុកញ៉ាលេងចាណានេះបើតាមសេចក្តីប្រកាសព័ត៌មានស្តីពីវឌ្ឍនភាពចំណាត់ការសំណុំរឿងរបស់សាលាដំបូងខេត្តសៀមរាបចុះថ្ងៃទី17ខែមេសាឆ្នាំ2024អ្នកនាំពាក្យសាលាដំបូងខេត្តសៀមរាបបានបញ្ជាក់ថាវឌ្ឍនភាពចំណាត់ការសំណុំរឿងនេះសាលាដំបូងខេត្តសៀមរាបបានអនុវត្តកិច្ចនីតិវិធីជាច្រើនរួមមានសម្រាប់បង្កក់គណនីធនាគារចំនួន183គណនីនិងទ្រព្យសម្បត្តិមួយចំនួនសាលាដំបូងខេត្តសៀមរាបសម្រាប់ឃុំខ្លួនជនត្រូវចោទចំនួន5នាក់នឹងបានចេញដីកាបង្គប់ឲ្យនាំខ្លួនជនត្រូវចោទចំនួន2នាក់ទន្ទឹមគ្នានោះតុលាការថាបានចេញដីកាបង្គប់ឲ្យចូលខ្លួនលើជនត្រូវចោទចំនួន24នាក់ដោយកំណត់ឲ្យចូលខ្លួនគិតចាប់ពីថ្ងៃទី18ខែមេសាឆ្នាំ2024ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2024បន្ថែមលើនេះស្ថាប័នដដែលអះអាងថាបានចេញដីកាចាត់ឲ្យស៊ើបសួរជំនួសដោយបង្គប់ឲ្យស្រាវជ្រាវទ្រព្យសម្បត្តិនិងសាវតាជាតិរបស់ជនពាក់ព័ន្ធផ្សេងទៀតដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់ចំពោះមុខនៃការបញ្ជាក់ពីវឌ្ឍនភាពចំណាត់ការសំណុំរឿងនេះអ្នកនាំពាក្យសាលាដំបងខេត្តសៀមរាបសង្កត់ធ្ងន់ថាសាលាដំបងខេត្តសៀមរាបបាននិងកំពុងចាត់ការឲ្យនិងបន្តចាត់ការសំណុំរឿងពាក់ព័ន្ធក្រុមហ៊ុន Brilliant City World របស់ជនត្រូវចោទលេងចាណាប្រកបដោយការយកចិត្តទុកដាក់ខ្ពស់ដោយភាពត្រឹមត្រូវច្បាស់លាស់តម្លាភាពនិងយុត្តិធម៌ដោយអនុវត្តតាមច្បាប់និងនីតិវិធីជាធរមានដូច្នេះសាលាដំបងខេត្តសៀមរាបស្នើបងប្អូនប្រជាពលរដ្ឋសាធារណជននិងបណ្ដាញសារព័ត៌មានសហការគ្រប់ជ្រុងជ្រោយរក្សានៅសន្តិសុខសម្រាប់ធ្នាប់ល្អដើម្បីឲ្យសាលាដំបងខេត្តសៀមរាបបន្តចាត់ការសំណុំរឿងនេះប្រកបដោយប្រសិទ្ធភាពនិងផ្ដល់យុត្តិធម៌ជូនភាគីដែលមានការពាក់ព័ន្ធទាំងអស់នាពេលខាងមុខសូមរំលឹកថាកាលពីថ្ងៃទី12ខែមីនាឆ្នាំ2024សមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានខត់ខ្លួនឈ្មោះលេងចាណាអគ្គនាយិកាក្រុមហ៊ុន Brilliant City World និងប៉ពួកតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់អាយកាអមសាលាដំបងខេត្តសៀមរាបផ្អែកតាមពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋពាក់ព័ន្ធនឹងបទល្មើសឆោបោករំលោភលើទំនុកចិត្តនិងចេញមូលលបទានបត្រគ្មានសាច់ប្រាក់ក្រោយមកថ្ងៃទី13ខែមីនាឆ្នាំ2024តុលាការខេត្តសៀមរាបបានសម្រេចចោតប្រកាន់លើជនសង្ស័យលេងចាណានិងប៉ពួកចំនួន2នាក់ផ្សេងទៀតឈ្មោះចាន់ខិនជាអគ្គនាយករងនិងឈ្មោះផុនសាមៀនជាអគ្គនាយករងនិងប៉ពួកពីបទល្មើសប្រមទ័នចំនួន3បទល្មើសទាំងនោះរួមមានទី1ឆោបោកមានស្ថានទម្ងន់ទោសប្រព្រឹត្តដោយក្រុមមានការចាត់តាំងទី2មិនបំពេញកាតព្វកិច្ចឧបករណ៍ដែលអាចជួញដូរបានចេញមូលបទានបត្រគ្មានសាច់ប្រាក់ទី3សម្អាតប្រាក់តាមបញ្ញត្តិមាត្រា38នៃច្បាប់ស្តីពីការប្រឆាំងការសម្អាតប្រាក់និងហិរញ្ញប្បទានភេរវកម្មយ៉ាងណាក្រោយតុលាការសម្រេចបទចោទអតីតអុកញ៉ាម្ចាស់ក្រុមហ៊ុនរុកនេះក៏ត្រូវបានប្រមុខរដ្ឋស្តីទីសម្ដេចវិបុលសេនាភក្តីសាយឈុំចេញព្រះរាជក្រឹត្យបញ្ចប់ក្រមងារជាអុកញ៉ាផងដែរកាលពីរសៀលថ្ងៃទី14ខែមីនាឆ្នាំ2024ក្រោយមកជនសង្ស័យពាក់ព័ន្ធសំណុំរឿងនេះក៏ត្រូវបានអាជ្ញាធរឃាត់ខ្លួនជាបន្តបន្ទាប់ជាក់ស្ដែងកាលពីថ្ងៃទី20ខែមីនាឆ្នាំ2024ចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តសៀមរាបបានចេញដីកាបង្គប់ឲ្យនាំខ្លួនជនត្រូវចោទ2នាក់បន្ថែមទៀតពាក់ព័ន្ធសំណុំរឿងព្រហ្មទណ្ឌដដែលនោះជនត្រូវចោទទាំង2នាក់នោះរួមមានឈ្មោះអឹមស្រីវុធភេទស្រីអាយុ35ឆ្នាំនិងឈ្មោះសយកុសលភេទប្រុសអាយុ34ឆ្នាំមកបង្ហាញខ្លួនចំពោះមុខចៅក្រមស៊ើបសួរដើម្បីសួរចម្លើយពីបទឆោបបោកមានស្ថានទម្ងន់ទោសជាក្រុមមានការចាត់តាំងនិងបត់សម្អាតប្រាក់អ្នកនាំពាក្យបន្ថែមថាក្រោយសួរចម្លើយជនត្រូវចោទនិងពិនិត្យភស្តុតាងក្នុងសំណុំរឿងចៅក្រមស៊ើបសួរសម្រេចឃុំខ្លួនជនត្រូវចោទទាំងពីររូបនោះជាបណ្ដោះអាសន្ននិងបានបញ្ជូនទៅពន្ធនាគារខេត្តសៀមរាបដើម្បីបន្តស៊ើបសួរតាមនីតិវិធីច្បាប់